អូបាទជំរាបសួរបងប្អូនអស់គ្នាបាទថ្ងៃនេះគឺមកថតទេសភាពឲ្យបងប្អូនមើលអស់គ្នាបាទខាងក្រោយខ្ញុំនេះគឺជើងជួរបងគឺក្រោមជួរលើខាងលើគឺខោខ្លាំងមែនវិសាខ្ញុំចុះមកគឺបើកមកដោយថាថតនៅអាកលបងដោយថាយើងបើកចុះគឺត្រូវការបើកមើលថ្មពេលឡើងវិញខ្ញុំថតឲ្យបងប្អូនមើលបើកទៅតាមប្លង់ដែលជើងជួរដែលយើងចុះមកវិញហ្នឹងគឺថាទឹកខោមិនសូវខ្លាំងហ្មងទេដោយថានេះគឺជាប្លង់ទី1នៅក្រោមគឺខោខ្លាំងជាងនេះទៀតតែយើងគឺខ្ញុំមកឯងមិនអាចថតបានចាំវីដេអូក្រោយខ្ញុំនឹងថតបងប្អូនមើលតែថ្ងៃនេះគឺនាំបងប្អូនមើលកន្លែងជើងជួរនេះគឺខ្ញុំនៅក្រោមជើងជួរម្យ៉ាងហ្នឹងគឺសិតតែកាំងតាមនឹងទឹករាក់បើកមិនប្រយ័ត្នទេគឺបុកថ្មដូចទូកហ្មងតែមុនចូលទៅដល់វីដេអូសូមបងប្អូនជួយចុច Subscribe អ្នកមួយដើម្បីជួយជាកម្លាំងចិត្តឲ្យខ្ញុំថតអូឲ្យបងមើលបងប្អូនមើលទៀតវីដេអូថ្ងៃនេះគឺអត់មានបានតាណាទេគឺនាំបងប្អូនមើលកន្លែងទឹកហូរជួរអញ្ចឹងណាបងប្អូនតោះឥឡូវខាត់ពេលតែខ្ញុំឲ្យបងប្អូនមើលកន្លែងហូរហ្នឹងបាទទៅទាំងអស់គ្នាអូខេបងប្អូនឥឡូវតោះគឺខ្ញុំទៅចិត្តវាហើយយើងថតដល់បងប្អូនមើលថាទឹកហ្នឹងវាហូរស្អាតប៉ុណ្ណាបងប្អូនកន្លែងនេះគឺអត់ខ្វះកន្លែងស្អាតទេតែដោយសារតែវាតំបន់ថ្មទឹករាក់អ្នកខ្លះហ៊ានមកអត់នេះអត់ហ៊ានមកគឺអត់ទេថាអ្នកតាមភូមិនេះមិនហ៊ានមកដូចតាមហ្នឹងបើអ្នកអត់ដឹងប្លោះបើកទេគឺចង់ហើយបើអត់ដឹងប្លោះគឺអាចលេចទុកដល់ខ្ញុំឲ្យបងប្អូនទៅមើលអស់នេះអូខេបងប្អូនឥឡូវនេះនៅខាងក្រោយខ្ញុំនេះសិតទឹកហូរបងប្អូនជើងជួរតំបន់នេះគឺសិតតែលើខាងលើនេះគឺក្បាលជួរបងក្បាលលើជួរនេះខាងដៃខ្ញុំអូននេះគឺក្បាលលើវាដែលយើងបើកមកគឺបើកមកមកពីលើតាមរដដៃហ្នឹងបើកចូលមកវងតាមនោះវិញបងវាកាក់ហើយសុទ្ធថាបិទមួយទន្លេតាមនោះនៅសល់តែប្លោះមកប្លោះនេះសម្រាប់បើកចូលមកបើថាអ្នកអត់ដឹងទេអាចនឹងប្រឈមនឹងការលេចទូកវាមានតែប្លោះតាមខ្ញុំទៅវិញឡើងទៅវិញចាំថតឲ្យបងប្អូនមើលចូលសោតចូលមកយើងត្រូវការប្រុងប្រយ័ត្នឡើងទៅវិញយើងបើកលើទឹកគឺអីទេនេះគឺខាងក្រោយនេះសិតជើងជួងបងអូពួកតាមភូមិខ្ញុំហ្នឹងគឺគាត់ប្រកបមុខរបរនេសាទតាមហ្នឹងដាក់មងអីតាមជើងជួរហ្នឹងទៅក្រោមទៀតអញ្ចឹងទៅខាងក្រោមនេះសិតក្បាលកាំងបងក្បាលកាំងដាក់មងអីគឺខាងខ្ញុំគឺប្រកបនេសាទផងចំការផងផុតខែចំការគឺគេនេសាទអីចឹងដល់នេះគឺខែនេះគឺខែចំការសុំនេសាទគឺថាវល់ធ្វើចំការធ្វើអីចឹងតោះឥឡូវខ្ញុំបំបាយកាមេរ៉ាឲ្យបងប្អូនមើលកាន់ច្បាស់ថាទឹកនេះវាហូរខ្លាំងប៉ុណ្ណាបងនេះឡងឲ្យខ្ញុំចង្អុលបងលោកខ្ញុំបើកមកគឺតាមប្លន់នោះបងនោះដៃខ្ញុំបើកចូលមកឡងដៃនេះខាងក្រោមនេះគឺថ្មនោះតាំងពីនោះមកបិទជួលរហូតបិទទៅដល់ខាងក្រោមនោះខាងក្រោមទៀតប្លន់នោះកាច់ឡើងចេះទៅគឺឡើងតាមប្លន់នោះខាងក្រោមនោះក៏ប្លោះចូលដែរហើយទឹកខូខ្លាំងជាងនោះចាំវីដេអូក្រោយខ្ញុំនាំបងប្អូនទៅមើលខាងប្លោះនោះគឺវាទឹកខូខ្លាំងជាងនឹងឆ្ងាយបើយើងថតឯងក៏កើតទេចូលបើក2នាក់ដើម្បីឲ្យកាន់កាមេរ៉ាបងប្អូនមើលថាការបើកបងទូកនោះគឺយ៉ាងម៉េចតោះនេះគឺទឹករាក់បងប្អូននេះទឹករាក់អានេះគេហៅក្បាលកាំងមុនក្បាលកាំងអានេះគឺនេះក្បាលកាំងនេះទឹកដល់នោះហូរមកគឺខ្លាំងស្អាតមែនទែនហើយទឹកអត់ជ្រៅប្រហែលនេះទឹកនេះគឺត្រឹមកទឹកត្រឹមកទេបងប្អូនទឹកត្រឹមកត្រឹមអីហ្នឹងបាទទឹកគឺអត់សូវជ្រៅទេបងប្អូនទឹកគឺអស់
ត្រឹមកត្រឹមនេះតែយើងហាលអាកាសទេទៅខាងក្រោមទៅសូហូយើងហាតែម្ដងហ្នឹងយើងអាចមើលលេងបានតែប្រុងប្រយ័ត្នល្អមានបញ្ហាអាចមានបញ្ហាបងគឺខ្ញុំបើកទូកមកតាមនេះគឺត្រូវការបើកទូកទាំងអស់ដើម្បីធ្វើការបើកចូលបានតែឥឡូវខ្ញុំធ្វើទៅក្រោមខ្ញុំនឹងបើកតាមបន្លោះនោះចូលទៅច្រកទូចមួយបងប្អូនទៅមើលខាងក្នុងនោះហើយច្រកនោះគឺមានច្រកទូចមួយចូលទៅក្នុងថតបងប្អូនលេងមើលខាងក្នុងតោះខ្ញុំបើកទៅឲ្យបងប្អូនទៅមើលអស់នេះនេះគឺក្រោមទីទូកបងសូមលើសម្លេងជាស្រ័យផងបាទតែសម្លេងទូកខ្ញុំបងនៅបងប្អូនទៅមើលប្លោះទូកនេះគឺជាប្លោះឡើងបងគឺប្លោះឡើងទៅវិញចាំទៅដល់នេះខ្ញុំថតឲ្យបងប្អូនមើលឥឡូវនេះគឺយើងទៅមើលច្រកទូកនៅខាងក្នុងទៅអូបាទខ្ញុំពេញច្រកហើយខ្ញុំចូលតាមណាបាទទីស្គីតាមបងតែយើងក្រុមនេះចង់មកអត់តង់ទីលើទូកតែសារអារម្មណ៍តាមទឹកអីអេមឡើងអេមទឹកបងចាំបើកទូកទៅនៅតែច្រកនឹងចូលកាត់ទេបងចាំចូលទាំងអស់គ្នាហើយទឹកស្រកនឹងអាចបិទលោះហ្នឹងអូបងនេះគឺថាទឹកស្រកចូលកើតទេកាលហ្នឹងគឺមានច្រកចូលទៅមួយក្នុងទូចចូលទៅឲ្យមានថ្មមានអីស្អាតបងតែនេះគឺសារថាទឹកស្រកនេះប្លោះដែលខ្ញុំថាចង់មកបងប្អូនចូលទៅមើលក្នុងតែដោយសារទឹកស្រកខ្លាំងពេកបងប្អូនឥឡូវគឺទឹកស្រកគឺមិនអាចចូលរួចទេឥឡូវមានតែត្រឡប់ទៅវិញហើយខ្ញុំថតទៅឲ្យបងប្អូនមើលទាំងអស់គ្នាថាប្លោះចុះមកហ្នឹងគឺយ៉ាងម៉េចឥឡូវតោះខ្ញុំបើកឡើងទៅវិញហើយមើលប្លោះដែលខ្ញុំចុះមកហ្នឹងអាហ្នឹងគឺក្បាលដំបងបងក្បាលដំបងដែលយើងចុះមកប្លោះហ្នឹងដែលខ្ញុំថតបងមិញគឺក្បាលជួរដំបងបំផុតដែលយើងត្រូវចុះមកទៅបន្តមកជួរទី2ទី3ទី4ហូតដូចមានជា4ជួរ5ជួរដែលយើងត្រូវការប្រឈមនឹងចុះទៅបើថាអ្នកដឹងបើកទេគឺអាចនឹងបុកថ្មអីលេខទូកបងប្អូនតោះឥឡូវអត់ចាំយូរទេយើងបើកទូកឡើងទៅវិញហើយថតបងប្អូនមើលថាដល់ប្លោះចុះមកហ្នឹងគឺយ៉ាងម៉េចឥឡូវគឺបើកឡើងវិញបងប្អូន